របៀបវិន័យកូនចិត្តទីស្រឡាញ់ផ្កាដែលគេរៀបដាក់ក្នុងថូជាដាមអ្នកណាឃើញក៏សរសើរថាស្អាតនោះវាអាស្រ័យនៅលើអ្នករៀបចំຈັດចែងឲ្យមានរបៀបផ្កាប្រភេទខ្លះសុំបីមិនសូវស្អាតតែបើអ្នកតតុបតែងរៀបចំផ្កាក៏អាចតតុបតែងឲ្យស្អាតបានដែរផ្ទុយមកវិញ ស -pra ba ំបៃផ្កានោះស្អាតយ៉ាងណាក៏ដោយតែបើមនុស្សមិនចេះរៀបចំទេក៏ធ្វើឲ្យទៅជាសំណុំបាច់ផ្កាធម្មតាມັນគួរឲ្យចង់កុយកុនឡើយរបស់របរសម្រាប់ប្រើប្រាស់ក្នុងផ្ទះក៏មានណីដូចគ្នាដែរគឺពិតជាអាចធ្វើឲ្យផ្ទះស្អាតល្អទៅបានបើម្ចាស់ផ្ទះចេះរៀបចំតាក់តែនោះមនុស្សយើងក៏ដូចគ្នា នឹងបានទៅជាមនុស្សដែលគូឲ្យគយគុណនិងគូឲ្យគ្រប់ប្របអានឬគ្រប់ច្រះថ្លាក៏ព្រោះថាមកចាស់ខ្លួនចេះរៀបចំឲ្យមានរបៀបរៀបរយនោះឯងມັນថាតែផ្កាឬរបស់របរក្នុងផ្ទះឡើយជាពិសេសសំខាន់បំផុតគឺមនុស្សយើងនឹងឯងហ ாய் តែទៅជាល្អស្អាតបាទនោះព្រោះតែការចាត់ចែងឲ្យមានរបៀបរបៀបគឺជាសិល្បៈ ដែលមានរបៀបរៀបរយល្អស្អាតគួរឲ្យទេសនាដូច្នេះមនុស្សយើងទៅគួរប្រព្រឹត្តឲ្យមានរបៀបវិន័យដើម្បីគ្រប់យ៉ាងបានល្អប្របីកូនអើយដុំឈើមួយដុំវាជាអង្កត់អស់មិនហើយបើគេមិនច្នៃវាទេនោះប៉ុន្តែដុំឈើមួយដុំនោះវាទៅជារបស់មានតម្លៃកាលណាបើច្នៃល្អហើយរិត តែល្អរឹតតែថ្លៃហើយបើច្នៃបើឆ្លាក់ឲ្យទៅជាព្រះពុទ្ធរូបនោះអ្នកផងទាំងពួងគេឆ្វាយបង្គំដៃប៉ិតកូនត្រូវតែយល់ហើយកូនត្រូវតែអញ្ចឹងឯងបីមានការខ្វះខាតអវ័យផ្សេងផ្សេងខ្លះតែកូនគុំឲ្យខ្វះរបៀបវិន័យក្នុងខ្លួនឡើយធ្វើអវ័យឲ្យមានរបៀបគុំអត់របៀបឲ្យសោះចាត់ចែងខ្លួនឯងឲ្យមានរបៀបរៀបរយ ចម្ពោះពេលវេលាចម្ពោះការងារក្នុងជីវិតប្រចាំថ្ងៃហើយចម្ពោះជាពិសេសនោះគឺចូលក្នុងសង្គមនឹងឯងនៅក្នុងសង្គមលោកយើងនេះបើកូនជាមនុស្សប្រជាចាររបៀបវិន័យកូននឹងជាមនុស្សដែលមានស្នែក្នុងกระแสផ្នែកនៃអ្នកដតីយ៉ាងដូចម្តេចទៅដូច្នេះកូនត្រូវតែរៀនត្រូវតែវឹកហាត់នៅអ្វីៗដែលជាសិកដីល្អគ្រប់យ៉ាងដូចជាវឹកហាត់ ឲ្យខ្លួនមានរបៀបវិន័យនេះជាដ ாம் នេះឯងជាការកសាងខ្លួនពើល្អបានល្អបពវភិសិតគុណធម៌ក្នុងចិត្តជីវិតឧត្តមគុណធម៌ចម្រើនការប្រុសសន្សំស្មារតីខិតខំកសាងអត្តមាថ្មភ្នំគុលឈើដើលើឥតក្រែងលុះដល់តតែងវិចិត្ររចនាឲ្យទៅជាព្រះពុទ្ធបដិមា មនុស្សក្នុងលោកាគោរព្វាន់ទេមនុស្សល្អឆ្លាក់ខ្លួនដោយធម៌វិន័យបដិបត្តិរាល់ថ្ងៃវិស័យអ្នកជាកាយវិការចាត់ស្្អិតស្ស្អាងគ្រប់គ្រាបដិបត្តិបុជាគ្រប់គ្នាគង់តការ